100 ឆ្នាំនៃដំណឹងល្អនៅកម្ពុជាមុនពេលជឿព្រះខ្ញុំជាក្មេងកំព្រាម្នាក់ដែលរស់នៅតាមចាំខ្នល់ខ្ញុំធ្លាប់ជាមនុស្សអស់សង្ឃឹមខ្ញុំធ្លាប់ជាមនុស្សកុហកមុនជឿព្រះយេស៊ូវខ្ញុំបានធ្លាប់ជាក្មេងរឹងរូសម្នាក់នៅក្នុងក្រុមគ្រួសារចាសសូមអរគុណដល់ព្រះជាម្ចាស់ដែលទ្រង់បានអនុញ្ញាតឲ្យដំណឹងល្អរបស់ព្រះអង្គបានចូលមកនៅក្នុងប្រទេសកម្ពុជាជាង100ឆ្នាំកន្លងមកនេះដោយសារព្រះបន្ទូលព្រះអង្គដែលបានដំណឹងល្អនេះបាននាំឲ្យជីវិតរបស់នាងខ្ញុំបានផ្លាស់ប្រែខ្ញុំបានទទួលជឿព្រះប្រហែលជានៅក្នុងឆ្នាំ1999ខ្ញុំទទួលជឿព្រះយេស៊ូវនៅឆ្នាំ1987ខ្ញុំបានទទួលជឿព្រះអង្គនៅអាយុ6ឆ្នាំខ្ញុំជាផលផ្លែខ្ញុំបានជាផលផ្លែខ្ញុំជាផលផ្លែនៃការផ្សាយដំណឹងល្អ100ឆ្នាំកន្លងមកខ្ញុំកំពុងតែនាំដំណឹងល្អទៅកាន់មនុស្សជំនាន់ក្រោយហើយ100ឆ្នាំខាងមុខនេះគឺចាប់ផ្ដើមចេញពីយើងទៅចេញពីអស់លោកអ្នកបងប្អូនទៅជាមួយនឹងគ្នា100ឆ្នាំខាងមុខនេះនឹងចាប់ផ្ដើមពីបងប្អូនទាំងអស់គ្នា100ឆ្នាំខាងមុខនេះនឹងចាប់ផ្ដើមពីបងប្អូនទាំងអស់គ្នា